ពេញរាជធានី
ឆៅសពោក្បត់ណាសពោក្បត់ណាណាតបក៏មិនបន្តិចមុនទឹកប្រកាសមកឆ្លងកន្លែងស្គួតបាគីនឹងប្រយុទ្ធគ្នាចាប់អូបាក់ព្រឹកក៏ត្រូវរបស់បាយុទ្ធទៅលើឆៅអូលោកយុទ្ធជនវិរិយមិនបន្តិចមកចំដូចតែស្គួតគីនឹងប្រយុទ្ធគ្នាអត់ទៅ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 បាក់ព្រឹកឯងបងគុំសើតាអ៊ីចៅដើម្បីដោះស្រាយបញ្ហានេះពីកោកណ្ដាលពេញទឹកកម្រើរួចពីទីនេះជុំមកខាងបុយដែរតែត្រូវពេញទឹកច្រើនចុចទៅរលួយបោះតែហូរទៅវិញនោះមកដល់ទីតាជុំហូររបស់អ៊ីចៅតែតែនោះនៅតាមទៅដល់ទីផងទៅបាក់អំទុកឡើងជួយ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 អរយយយងហើយយ៉ាងណាបើចាកដាល់រាប់សិនបើរាប់សិនអ៊ីចៅក្រថាទៅអរគូលប៉ុន្តែសកម្មភាពក្នុងការទួលដូចជាអូបិនឡាយបលោះហើយចាកដាល់ទីមានបុកបាទសមត្ថកិច្ចទៅក្នុងការសម្រាប់ចិត្តរាប់បាទទៅពួតបន្តការប្រគួតដូចនឹងរហរហួនហើយលើនេះបន្តឲ្យចូលដល់ជួយពីរបស់អ៊ីចៅអត់ក៏ទៅអស់ក្រាប់ជួយស្រាប់ទុកចោលមិនពីមិនទៅទុកចោលមិនដែរតាមទុកចោលមិនទៅទុកចោលតែនេះឈឹងទួនឹងឡាញ់ទៅដល់ចោលបងចាំទៅឯងទៅដល់ក្រៅបើរឹងលើបងទៅទុកចោលពីមិនទៅទុកចោលពីឈឹងអូយើងនំតែឈឹងទួបាទតាទួនេះក៏ធ្វើអស់ក្រៅដែរបាត់ដល់ទួទៅរនស៊ីវៃណារ៉ាប្រតិបត្តិការត្រួតពេញបន្ទុកតម្រៃយោដៃបង្គោលក្រោមសម្ពីតរបស់យើងអាចចូលទៅដៃដៃបន្ទុកចៃរីងមកលើនេះក៏មិនបានធ្វើឲ្យពេញបន្ទុកដែរតែចាំពីចូលទៅអូដូចជាដៃសោះមិនពីពេញបន្ទុកក៏ឡូតែទៅដែរបងបងពីមិនបានយកបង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 បាត់ទៀតលួយអូតាទីយឺតតាប្រឡាយអាហូតចិត្តមកដល់អូគ្រីទៅបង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 តាមមិនទាន់ចង់សក់ខ្លួនបងបងក៏ត្រង់តែទូលើបាត់តើដល់ដល់កំពុងទឹកតែព្រោះកត់ជេរបស់មិនសិនអឺយកទៅមួយមួយយកទៅមួយកែបាត់ចូលអូនបាត់អូនតែចូលមិនដែរចូលមិនដែរអត់ពីឈឹងមានដៃដូចគេតអូអូយូយូទៅទីតែរបស់ដល់ប្រៃយោដៃអេចូលទៅតែបាត់បងស្មារតីម្ដងម្ដងដាក់ឆ្វេងទៅបងពេញមិនសិនដាក់ខោទៅវិញមុខទឹកដល់ចូលតែអ៊ីចូលខ្លួនខ្លួនទីបន្តទៅតាមផងបាត់ចូលទៅវិញលើបាទលើពីប្រកួតមកខ្លួនគូប្រកួតក៏បានដែរកាយវិការល្អទៅ
តារាស្វាបើទៅជួបបាត់ទៅហើយទៅជួបទៅរងមកវិញព្រៀងបាច់អ្វីក៏បុត្រសិទ្ធអាចតបទៅវិញបានជាមួយនឹងអ្នកបណ្ដាលមកពីប្រទេសចិនបាទពីជើងតាពីជាថៃដែរបាទគឺមានបុត្រនៅរូបឡាមួយបាត់ដៃមួយបាត់ជើងមិនបានចង់ពេទេគូជើងមួយតាមតជួយហើយក៏មិនបាច់ទាំងតាមមកឲ្យជើងមួយដែរបាទនេះជើងច្រើនតែគិតបាត់ក្រោបថាក្រោបក៏បាត់ខ្លួនដែរព្រាបន្តដល់ប្រគួតបាទរូបែរបស់មេកុនសឺតគាត់ជើងក្រោបសុំជើងខាងឲ្យទៅពីដៃរបស់មេកុនសឺតពីដៃរបស់គាត់ពីក៏បានចូលទឹកទីបីដែលចិត្តស្ដាច់គាត់វេទៅស្ដាប់ទៅបាក់ចូលទៀតទៀតក្រោបចាក់ក្រោបដល់បីរួចគ្រប់ប្រភពវិញចប់ទឹកទីបីចប់ទឹកទីបីហើយសូមជម្រាបទាំងឡាយទាំងអស់គ្នាមួយទៅ21បាទឆ្លងកាត់ការប្រកួតពេញ3ទឹកយ៉ាងស្វិតស្វាញចៅក្រមទាំង5រូបបានឲ្យពិន្ទុឈ្នះចាញ់ដោយឯកជនជ័យជម្រះបានទៅលើកីឡាករបង្គោលក្រ